ធម្មតាអ្នកទិញគាត់មានលុយគាត់ត្រូវការទីជំនាញមួយលទ្ធភាពគុណភាពល្អដែលអាចរក្សាបាននូវសុខភាពរបស់គាត់អញ្ចឹងបើចង់ផលនេះគឺជាកុគឺជាប្រភេទកលឹះមួយដែលបង្ហាញថាជំនាញហ្នឹងកំពុងស្ថិតដើរនៅលើផ្លូវមួយត្រូវស្របទៅតាមស្តង់ដារ ព្រោះខ្ញុំជាអ្នកផលិតខ្ញុំចាំបាច់អីមានប្រយោជន៍អីដែលយើងត្រូវចុះបញ្ជីផលិតផល ចំណុចនេះគឺចំណុចមួយល្អបំផុតហេតុអីបានចំណេញមិនចាប់អាចឆ្លើយចុះផលិតផលហើយសំណួរគាត់ថាតើខ្ញុំមិនចុះបញ្ជីផលិតផលតើតែអាចដំណើរការបានទេបាទនេះជាលក្ខខណ្ឌមួយពាក់ព័ន្ធនឹងបញ្ហាពីភាពជឿជាក់របស់អ្នកប្រើប្រាស់ធម្មតាអ្នកទិញគាត់តែងតែមានគាត់មានលុយគាត់ត្រូវការទីជំនាញមួយលទ្ធភាពគុណភាពល្អដែលអាចរក្សាបាននូវគុណភាពរបស់គាត់រក្សាបានសុខភាពរបស់គាត់តែបើគាត់មានលុយទៅហើយគាត់ទិញរបស់មួយអាចគាត់ហូបទៅអាចមានបញ្ហាអសុខភាពរបស់គាត់គឺគាត់ថាភាពជឿជាក់លើមុខតំណែងនេះគឺអាចមានអញ្ចឹងឲ្យចង់ផលនេះគឺជាកុគឺជាប្រភេទកលឹះមួយដែលបង្ហាញថាជំនាញហ្នឹងកំពុងស្ថិតដើរនៅលើផ្លូវមួយត្រូវស្របទៅតាមស្តង់ដារក្នុងដំណាក់កាលជំនាញទី1ជំនាញទី2និងជំនាញទី3ហ្នឹងពាក់ព័ន្ធបញ្ហាចង់ផលនេះយើងចែងចែកជាពីរផ្នែកដោយឡែកសម្រាប់ការផលិតផលក្នុងស្រុកដែលយើងជំរុញឲ្យមានការអនុវត្តចលផលដើម្បីគោលដៅមួយដើម្បីជំនាញទាញផលផលទាំងអស់ចូលក្នុងច្រកផ្លូវមួយស្របទៅតាមស្តង់ដារដើម្បីឈានទៅរកការប្រកួតប្រជែងបញ្ហាទី2គាត់អនុវត្តតាមស្តង់ដារតាមដំណាក់កាលទី1ទី1ពាក់ព័ន្ធផលិតផលទី2ពាក់ព័ន្ធប្រព័ន្ធដាក់អញ្ចឹងប៉ុន្តែដល់នេះពាក់ព័ន្ធនឹងបញ្ហាតំណែងមកចូលតំណែងមកចូលគឺយើងអនុវត្តតាមលក្ខខណ្ឌនៃកិច្ចព្រមព្រៀងដើម្បីចំជីបានតំណែងនឹងត្រូវមានតែខរបាយការណ៍ទេត្រូវមានជាបរិបត្តិត្រូវមានរបាយការណ៍ពីការថែមឡាបំពេញលក្ខខណ្ឌទាំងអស់ក្នុងកិច្ចព្រមព្រៀងទើបយើងអាចចុះបញ្ជីចោលផលអត់បានបានថាតំណែងដែលនេះពាក់ព័ន្ធនឹងប្រាសញ្ញាចោលផលយើងបានទៅជំនាញមកចូលហ្នឹងបែរថាតំណែងយើងបានអនុវត្តតាមកិច្ចព្រមព្រៀងតែយើងព្រមព្រៀងរវាងកម្ពុជាជាមួយតាមប្រទេសទីដៃគូបើសិនណាជាមិនខត់បញ្ចុះទេគឺយើងគិតទៅទីផលប្រយោជន៍នៃការលើកខ្ញុំបាននិយាយថាគឺភាពជឿជាក់ចាំឲ្យបានគឺភាពជឿជាក់តើភាពជឿជាក់របស់ណារបស់អ្នកប្រើប្រាស់របស់អាជ្ញាធររបស់ដៃគូពាណិជ្ជកម្មរបស់ដៃគូអ្នកប្រកួតប្រជែង បើសិនជាទូរជនយើងលោកចង់ចុះប្រផល បាទ តែវិធីស្មុគស្មាញទេហើយហើយមានដំណាក់កាលទៅដល់ យើងនិយាយអំពីបរិយាកាសក្នុងស្រុកជាក្នុងស្រុកព្រឹត្តិការណ៍ក្នុងស្រុកបើសិនគាត់ចង់ចូលផងគឺបានថាជា50ប្រាំបាទផ្ដល់នៅលក្ខខណ្ឌសពបញ្ញាជួយសម្របសពយ៉ាងទៅមិនគាត់ថាទីទីទី1គឺត្រូវការព័ត៌មានថាការទំនិញនឹងប្រតិពីរោងចក្រណាប្រតិសិប្បកម្មណាបាទហើយព័ត៌មានសិប្បកម្មនេះគាត់ជាលក្ខណៈការមួយប្រការបើធ្វើសិប្បកម្មគាត់មានច្បាប់របបទេគឺយើងមិនចង់ឲ្យទេបាទទី1ទី2យើងត្រូវដឹងថាទំនិញរបស់គាត់ហ្នឹងគាត់ផលិតមកនោះមានប្រភពដើមប្រើប្រាស់ប្រសិទ្ធភាពដើមខ្លះបាទអាចរក្សាបាននៅសវត្ថភាពមានកម្រិតមីរអបប្រមាអត់ចាំអតិបរមាទេព្រោះកណ្ដាលនេះអតិបរមាគឺអត់ដល់ស៊ីអញ្ចឹងចប់ខគេស្ដាប់អបប្រមាថាលក្ខខណ្ឌប៉ុណ្ណឹងអាចរក្សាបានសវត្ថភាពទេបើបានសវត្ថភាពបានគុណភាពយើងអាចចប់បញ្ជីគាត់បាន។